ហេឡូហ្វ្រេនហើយកាចាសួស្តីអ្នកនាងខ្ញុំទីណាយនាងខ្ញុំព្រមមិត្តប៉ោថ្លាពោះសនពោះសនថ្លាឲ្យមានណានេះកាក់នៅខាងក្នុងហ្នឹងមិនដឹងអឺគេហៅអីគេដែរណាមកកាក់ហ្នឹងចាឡើងខ្ញុំព្រមមានណា Vài balloon.